ចានេះជាវិធីប្រើប្រាស់ម៉ាស៊ីនបូមទឹកដោះ Navy ដែលអត់ប្រើខ្សែអញ្ចឹងជាដំបូងបងបងកន្លែងនេះកន្លែងយើងសាកថ្មអញ្ចឹងបងបងធ្វើការសាកថ្មឲ្យពេញសិនទៅរយៈពេលសាកថ្មគឺ4 5ម៉ោងចាហើយ4 5ម៉ោងហ្នឹងគឺយើងអាចប្រើបាន4 5ដងអញ្ចឹងណាបងបងចាអញ្ចឹងនៅពេលដែលបងបងសាកថ្មពេញហើយបងបងធ្វើការចុចបើកបេតុងនៅពេលដែលបងបងប្រើប្រាស់អញ្ចឹងបេតុងកន្លែងនេះបងបងសកត់ឲ្យយូរចាវានឹងចេញ function មកហើយហើយកន្លែងអក្សរ M នេះជាអក្សរដែលយើងផ្លាស់ប្ដូរ function ចាអញ្ចឹងនៅពេលដែលបងបងចង់បាន function ណាមួយអាតំណក់ទី3នេះអានេះម៉ាស្សាហើយជាមួយនឹងបឺតទឹកដោះយើងចេញមកអញ្ចឹងបើបងបងចង់បានម៉ាស្សាទេបងបងចុចលើអក្សរ M ហ្នឹងទៅលេងកន្លែងអាលើទឹកអាឡកនេះគឺយើងកន្លែងម៉ាស្សាចាអញ្ចឹងចុចមួយទៀតកន្លែងនេះចង់ណាក្មេងបឺតរបៀបដូចអូនអូនគាត់បឺតចដន្យអ្នកម្ដាយអញ្ចឹងអញ្ចឹងយើងផ្លាស់ប្ដូរមួយទៀតកន្លែងនេះចង់ណាបឺតទឹកដោះបងបងចេញមកអញ្ចឹងវិធីប្រើប្រាស់មានប៉ុណ្ណឹងទេហើយរយៈពេលបូមគឺ30នាទីវានឹង auto ហើយបងបងចង់បានតិចឬមួយក៏ខ្លាំងបងបងធ្វើការបន្ថយហើយបន្ឡើងតាមដែលបងបងចង់បានអញ្ចឹងវិធីប្រើប្រាស់គឺមានតែប៉ុណ្ណឹងឯងចាអរគុណ។